ថ្ងៃនេះយើងមកសិក្សារឿងរ៉ាវរបស់បុគ្គលដែលជាទីស្រឡាញ់របស់មនុស្សនិងទេវតាទាំងឡាយហើយជាធម្មតាភាពជាទីស្រឡាញ់របស់មនុស្សនិងទេវតាទាំងឡាយនេះក៏រមែងជាទីពងប្រាថ្នារបស់មនុស្សនិងទេវតាទាំងឡាយដូចគ្នាព្រោះបើសិនជាយើងជាមនុស្សម្នាក់ឬក៏ទេវតាម្នាក់ដែលមានគេស្រឡាញ់ចូលចិត្តរាប់អានច្រើននឹងធ្វើឲ្យយើងមានសេចក្តីសុខសុខកាយសប្បាយចិត្តហើយយើងក៏មិនមានសេចក្តីភ័យខ្លាចខ្លាចរអាថាមានគេមកធ្វើបាបគេមករារឿងគេមកបៀតបៀនយើងឡើយពួកអីមនុស្សជុំវិញគេសុទ្ធតែស្រឡាញ់រាប់អានយើងដូច្នេះហើយយើងក៏មិនមានសេចក្តីក្តៅក្រហាយដោយសារតែអ្នកដតីព្រោះគ្រប់គ្នាជាទីស្រឡាញ់របស់យើងហើយបើសិនជាយើងជាមនុស្សជាទីស្រឡាញ់របស់មនុស្សគ្រប់គ្នានិងទេវតាទាំងឡាយនៅក្នុងការបបួលគេឲ្យធ្វើសេចក្តីល្អក៏កាន់តែល្អកាន់តែងាយថែមទៀតព្រោះតាមធម្មតាបើសិនជាអ្នកហ្នឹងជាមនុស្សជាទីស្រឡាញ់របស់មនុស្សគ្រប់គ្នាជនទាំងឡាយទាំងពួងគេតែងតែមកស្ដាប់គេចង់ឃើញគេចង់រាប់អានមែនអត់អញ្ចឹងបើសិនជាបុគ្គលនោះបបួលឲ្យធ្វើអ្វីតែងតែមនុស្សទាំងឡាយរួមចិត្តរួមថ្លើមសាមគ្គីនៅក្នុងការជួយពេញកម្លាំងណានឹងវាជារឿងធម្មតានោះទេក៏ប៉ុន្តែដើម្បីឲ្យคลายទៅជាមនុស្សជាទីស្រឡាញ់របស់មនុស្សជនទាំងឡាយទាំងពួងនោះរួមទាំងទេវតាទាំងឡាយដូចគ្នាលុះត្រាតែត្រូវសន្សំបុណ្យសន្សំបារមីសន្សំបុណ្យឲ្យត្រូវវិធីផងដែរក្រៅពីសន្សំបុណ្យសន្សំបារមីហើយក៏ត្រូវតាំងសេចក្តីប្រាថ្នាធ្វើតាមគោលការណ៍ដែលព្រះសម្មាសម្ពុទ្ធបានណែនាំធ្វើឲ្យត្រូវវិធីណាក៏ប៉ុន្តែការប្រាថ្នារបស់យើងគឺត្រូវតែមានគោលដៅខ្ពស់បំផុតនោះគឺដើម្បីសម្រេចនៅព្រះនិព្វានកាលណាដែលយើងមានទិសដៅនៅក្នុងការទៅព្រះនិព្វានវាគឺជាបុណ្យនៅក្នុងការជំរុញឧបត្ថម្ភបុណ្យបានន័យថាបុណ្យបន្ថែមបុណ្យណាដើម្បីឲ្យយើងមានសេចក្តីសុខកាន់តែខ្លាំងឡើងថែមទៀតអញ្ចឹងកាលណាដែលយើងមានគោលដៅទិសដៅដើម្បីទៅព្រះនិព្វានយើងតាំងសេចក្តីប្រាថ្នាក៏ពិតមែនក៏ប៉ុន្តែធ្វើយ៉ាងណាកុំឲ្យចោលទិសដៅខ្ពស់បំផុតគឺព្រះនិព្វានអញ្ចឹងវាធ្វើឲ្យបុណ្យបារមីរបស់យើងបុណ្យរបស់យើងនឹងបន្ថែមទ្វេឡើងទ្វេឡើងឥឡូវយើងមកសិក្សារឿងរ៉ាវរបស់ព្រះពិលិន្ទវច្ឆធេរៈមួយអង្គពិលិន្ទៈនឹងគឺជាឈ្មោះរបស់លោកហើយវច្ឆៈគឺជាកូតនាមដែលជាតកូលរបស់លោកណាព្រះពិលិន្ទវច្ឆៈនឹងគឺជាភិក្ខុដែលជាកំពូលលើភិក្ខុទាំងឡាយផ្នែកខាងជាទីស្រឡាញ់របស់បណ្ដាទេវតាទាំងឡាយបានន័យថាព្រះសម្មាសម្ពុទ្ធតែងតាំងជាកំពូលលើភិក្ខុទាំងឡាយផ្នែកខាងជាទីស្រឡាញ់របស់ទេវតាទាំងឡាយដូច្នេះហើយយើងគួរតែសិក្សាដើម្បីឲ្យយើងបានដឹងថាតើធ្វើយ៉ាងណាដើម្បីឲ្យលោកคลายទៅជាមនុស្សជាទីស្រឡាញ់ដែលទេវតាទាំងឡាយស្រឡាញ់ចូលចិត្តណាព្រះពិលិន្ទវច្ឆៈកាលពីអតីតជាតិកន្លងមកជាយូរណាស់មកហើយលោកធ្លាប់បានសន្សំបុណ្យសន្សំបារមីជាមួយនឹងព្រះសម្មាសម្ពុទ្ធអង្គមុនលោកបានសន្សំបុណ្យបារមីនឹងដើម្បីឲ្យបានសម្រេចនៅព្រះនិព្វាននឹងជាច្រើនភពជាច្រើនជាតិរួចមកហើយហើយកាលពីយុគសម័យមុនមានព្រះសម្មាសម្ពុទ្ធមួយអង្គដែលបានត្រាស់ដឹងឡើងនៅក្នុងលោកដែលមានព្រះនាមថាបតុមុត្តរៈអញ្ចឹងព្រះសម្មាសម្ពុទ្ធបតុមុត្តរៈយើងប្រហែលជាឮជាប្រចាំគឺជាព្រះសម្មាសម្ពុទ្ធដែលបានត្រាស់ដឹងឡើងកាលពី100,000ផែនដីមុនហើយនៅក្នុងកាលនោះអតីតជាតិរបស់ព្រះពិលិន្ទវច្ឆៈនឹងលោកបានកើតនៅក្នុងត្រកូលរបស់អ្នកមានទ្រព្យសម្បត្តិស្ដុកស្ដម្ភម្នាក់បានន័យថាកើតនៅក្នុងត្រកូលអ្នកមានណានៅក្នុងក្រុងហង្សាវតីហើយឪពុកម្ដាយរបស់លោកគឺជាអ្នកដែលមានសទ្ធាជ្រះថ្លាជាមួយនឹងព្រះសម្មាសម្ពុទ្ធហើយនៅក្នុងថ្ងៃមួយលោកក៏បានស្ដាប់ធម្មៈរបស់ព្រះបរមសាស្តាព្រមទាំងបានតែងតាំងលើកដំកើងភិក្ខុមួយរូបដែលជាកំពូលលើភិក្ខុទាំងឡាយដែលភិក្ខុរូបនោះគឺជាទីស្រឡាញ់របស់បណ្ដាទេវតាទាំងឡាយហើយដោយបុណ្យបារមីរបស់លោកធ្លាប់បានតាំងសេចក្តីប្រាថ្នាអធិដ្ឋានចិត្តនៅក្នុងចិត្តលន់វាចារហូតបានជួបជាមួយនឹងព្រះសម្មាសម្ពុទ្ធផ្ទាល់នោះធ្វើឲ្យលោកមានសេចក្តីប្រាថ្នាយ៉ាងខ្លាំងនៅក្នុងការចង់បានតំណែងនោះដែរដូច្នោះហើយលោកក៏បានថ្វាយទៀនដែលមានវត្ថុទៀនជាដើមថ្វាយទៅដល់ព្រះសម្មាសម្ពុទ្ធនិងបណ្ដាភិក្ខុសង្ឃហើយក៏ពោលលន់វាចានៅក្នុងការប្រាថ្នាអធិដ្ឋានចិត្តចង់បានតំណែងនោះជាប្រចាំរហូតអស់មួយជីវិតបានន័យថាលោកធ្វើបុណ្យអីក៏ដោយក៏លោកតាំងសេចក្តីប្រាថ្នាអធិដ្ឋានចិត្តចង់បានតំណែងคล้ายទៅជាមនុស្សម្នាក់ដែលកំពូលលើភិក្ខុទាំងឡាយផ្នែកខាងទេវតាស្រឡាញ់ចូលចិត្តយ៉ាងច្រើនហើយបន្ទាប់ពីលោកបានលះលោកទៅកាន់លោកខាងមុខហើយលោកក៏បានទៅកាន់ទេវលោកទៅកាន់ឋានសួគ៌ដែលមានទេពអប្សរទេពធីតាចំនួន 86,000 នាងនៅចាំទំនុកបំរុងបំរើគ្រប់សពគ្រប់បែបយ៉ាងទៅតាមចិត្តតាមសេចក្តីប្រាថ្នារបស់លោកគ្រប់យ៉ាងហើយពេលវេលាកន្លងទៅក្រោយមកទៀតនៅក្នុងយុគសម័យរបស់ព្រះសម្មាសម្ពុទ្ធដែលមានព្រះនាមថាសុមេធៈបានន័យថាយុគសម័យក្រោយមកទៀតណាបន្ទាប់ពីព្រះសម្មាសម្ពុទ្ធបតុមុត្តរៈហើយនៅក្នុងយុគសម័យក្រោយមកគឺមានព្រះសម្មាសម្ពុទ្ធមួយអង្គទៀតដែលបានត្រាស់ដឹងឡើងនៅក្នុងលោកដែលមានព្រះនាមថាសុមេធៈនោះហើយនៅក្នុងកំឡុងពេលដែលព្រះសម្មាសម្ពុទ្ធសុមេធៈនឹងព្រះអង្គទ្រង់បរិនិព្វានទៅ
មហាជនទាំងឡាយក៏នាំគ្នាសាងនៅសទ្ធោព្រះចេតិយដើម្បីតម្កល់នៅព្រះបរមសារីរិកធាតុរបស់ព្រះសម្មាសម្ពុទ្ធសម្មេតនៅក្នុងកាលនោះហើយនៅក្នុងកាលនោះអតីតជាតិរបស់ព្រះពិលិន្ទវច្ឆៈហ្នឹងលោកក៏បានទៅកើតនៅក្នុងត្រកូលអ្នកមានទៀតហើយគឺជាអ្នកដែលមានទ្រព្យសម្បត្តិស្ដុកស្ដម្ភមហាសាលហើយនៅក្នុងកាលនោះលោកក៏បានយកគ្រឿងក្រអូបផ្សេងៗហ្នឹងយកទៅលាបយកទៅផាត់នៅតាមព្រះចេតិយរបស់ព្រះសម្មាសម្ពុទ្ធហ្នឹងណាអញ្ចឹងលោកបានយកគ្រឿងក្រអូបនឹងយកទៅលាបយកទៅផាត់ព្រះចេតិយធ្វើឲ្យព្រះចេតិយនឹងមានក្លិនក្រអូបហើយលោកក៏បានតាំងសេចក្តីប្រាថ្នាថាសូមឲ្យខ្លួនคลายទៅជាមនុស្សជាទីស្រឡាញ់របស់មនុស្សនិងទេវតាទាំងឡាយហើយមិនត្រឹមតែប៉ុណ្ណោះលោកក៏បានថ្វាយទៀនជាមួយនឹងបណ្ដាភិក្ខុសង្ឃទាំងឡាយថែមទៀតលោកបានថ្វាយទៀនចំពោះបណ្ដាភិក្ខុសង្ឃទាំងឡាយនឹងដោយចិត្តរំភើបសេចក្តីរំភើបជ្រះថ្លាដ៏ក្រៃលែងហើយនៅក្នុងអត្តភាពនោះបន្ទាប់ពីដល់អាយុខៃលោកក៏បានលះលោកនៅក្នុងអត្តភាពនោះហើយក៏បានទៅកើតនៅឯឋានសួគ៌ទេវលោកថែមទៀតលោកបានសោយសុខនៅក្នុងទិព្វសម្បត្តិវិលវល់នៅទេវលោកហ្នឹងយ៉ាងយូរអង្វែងរាប់ម៉ឺនកັບបាននេះថារាប់ម៉ឺនផែនដីណាអញ្ចឹងដោយផល្លានិសង្ឃនៅក្នុងការយកគ្រឿងក្រអូបថ្វាយលៀបទៅដល់ព្រះសម្មាសម្ពុទ្ធប៉ុន្តែលៀបបច្ចេកដីណាដូច្នេះហើយនៅក្នុងយុគសម័យយើងនេះពេលបច្ចុប្បន្ននេះយើងនៅមានឱកាសនៅក្នុងការយកគ្រឿងក្រអូបទៅលៀបទៅផាត់ព្រះចេតិយរបស់ព្រះសម្មាសម្ពុទ្ធដែលមានតម្កល់ព្រះបរមសារីរិកធាតុនៅមាននៅឡើយហើយបន្ទាប់ពីលោកបានសោយសុខនៅទិព្វសម្បត្តិដ៏យូរសែនយូររាប់ម៉ឺនកັບហើយនៅក្នុងកັບទី25បានន័យថាផែនដីទី25រាប់អំពីកັບយើងទៅថយក្រោយណាអញ្ចឹងយើងរាប់ពីកັບយើងថយក្រោយទៅផែនដីទី25លោកក៏បានคลายទៅជាស្ដេចចក្រពត្តិគ្រប់គ្រងភពផែនដីទាំង4នៅក្នុងចក្រវាលហើយដោយអនុភាពរបស់ស្ដេចចក្រពត្តិដោយបុណ្យរបស់លោកនៅក្នុងកាលនោះធ្វើឲ្យមនុស្សនៅក្នុងយុគសម័យដែលកើតតួនស្ដេចចក្រពត្តិដែលលោកបានឡើងគ្រងរាជនោះណាមិនចាំបាច់ប្រកបមុខរបរកសិកម្មមិនចាំបាច់ភ្ជួរស្រែធ្វើកសិកម្មមិនចាំបាច់នោះទេព្រោះតែដោយអនុភាពបុណ្យរបស់ស្ដេចចក្រពត្តិធ្វើឲ្យស្រូវសាលីកើតឡើងដុះដោយខ្លួនឯងហើយបូតយកមកហូបបានតែម្ដងនឹងគឺជាអនុភាពរបស់ស្ដេចចក្រពត្តិដែលជាអតីតជាតិរបស់ព្រះពិលិន្ទវច្ឆៈក៏ប៉ុន្តែនៅក្នុងយុគសម័យនៅក្នុងកាប់ទី25នឹងអត់មានព្រះសម្មាសម្ពុទ្ធត្រាស់ដឹងឡើងទេណាព្រោះនៅក្នុងផែនដីខ្លះមិនមានព្រះសម្មាសម្ពុទ្ធហើយមិនមានព្រះបច្ចេកពុទ្ធហើយសូម្បីតែស្ដេចចក្រក៏មិនមានដែរក៏ប៉ុន្តែយុគសម័យដែលលោកបានកើតនោះគឺជាស្ដេចចក្រពត្តិក៏ប៉ុន្តែព្រះសម្មាសម្ពុទ្ធអត់មាននោះទេគ្រាន់តែថាមិនបានបញ្ជាក់ថាព្រះបច្ចេកពុទ្ធមានឬអត់ក៏ប៉ុន្តែបើសិនជាមានស្ដេចចក្រពត្តិគួរណាស់តែមានព្រះបច្ចេកពុទ្ធដែរអញ្ចឹងយុគសម័យដែលលោកបានកើតឡើងនៅក្នុងលោកនៅក្នុងកាប់ទី25រាប់ថយក្រោយទៅលោកคลายទៅជាស្ដេចចក្រពត្តិដែលមានបុណ្យបារមីខ្លាំងមែនទែនហើយបន្ទាប់ពីលោកគ្រងរាជសម្បត្តិដែលជាស្ដេចចក្រពត្តិគ្រប់គ្រងទ្វីបទាំង4នៅក្នុងកាលនោះហើយបន្ទាប់ពីលោកលះលោកនៅក្នុងអត្តភាពជាស្ដេចចក្រពត្តិនោះលោកក៏បានទៅកាន់ឋានសួគ៌ទេវលោកទៀតសោយសុខនៅសម្បត្តិជាយូរសែនយូរថែមទៀតហើយបើទោះបីជាលោកកើតនៅក្នុងជាតិណាក៏ដោយកើតជាមនុស្សក៏ដោយពេលដែលលោកកើតមកបាននេះថាលោកកើតច្រើនជាតិណាត្រូវទេអញ្ចឹងបើសិនជាលោកកើតជាតិណាក៏ដោយមិនដែលមានអ្នកណាធ្វើឲ្យលោកបៀតបៀនលោកនាំសេចក្តីអន្តរាយទៅដល់លោកឡើយបាននេះថាមនុស្សទាំងឡាយទេវតាទាំងឡាយគឺស្រឡាញ់គោរពរាប់អានលោកមែនទែនស្រឡាញ់រាប់អានលោកសូម្បីតែគិតចង់បៀតបៀនចង់បន្ទោសស្រាយជាមួយលោកគឺមិនមានផងតាមធម្មតាកើតនៅសេចក្តីស្រឡាញ់មែនទេស្រឡាញ់ចូលចិត្តហើយអញ្ចឹងធ្វើម៉េចនឹងចង់បៀតបៀនត្រូវទេហើយពេលវេលាកន្លងទៅយូរសែនយូរមកដល់ផែនដីយើងសពថ្ងៃហ្នឹងប៉ុន្តែយុគសម័យមុនណាយុគសម័យមុនប៉ុន្តែនៅក្នុងផែនដីផុតប្រកັບយើងនេះលោកបានកើតទៅជាស្ដេចចក្រពត្តិថែមទៀតលោកបានកើតទៅជាស្ដេចចក្រពត្តិហើយបានដឹកនាំមហាជនទាំងឡាយដែលជាប្រជារាស្ត្រហ្នឹងឲ្យតាំងនៅក្នុងសិល5រក្សាសិល5ឲ្យជាប់អញ្ចឹងបានន័យថាគឺជាមេដឹកនាំឲ្យគ្រប់គ្នារក្សាសិល5បានន័យថាគឺជាអ្នកដឹកនាំពិភពលោកណាដឹកនាំមនុស្សនៅក្នុងចក្រវាលហ្នឹងឲ្យរក្សាសិល5ដូច្នេះហើយលោកคลายទៅជាមេដឹកនាំនៅក្នុងការដឹកនាំឲ្យមនុស្សរក្សាសិល5ធ្វើនៅសេចក្តីល្អដូច្នេះហើយធ្វើឲ្យមហាជនបុជានារីទាំងឡាយហ្នឹងមានសេចក្តីគោរពជ្រះថ្លាចំពោះលោករក្សាសិល5គ្រប់គ្នាព្រោះមានការគោរពជ្រះថ្លាចំពោះស្ដេចចក្រពត្តិមួយអង្គនោះហើយដោយអំណាចនៃការរក្សាសិល5នោះបន្ទាប់ពីស្លាប់ទៅបុជានារីទាំងឡាយហ្នឹងបានស្លាប់ទៅកើតនៅឋានសួគ៌យ៉ាងច្រើនអំណាចមែនទែនហើយបន្ទាប់ពីមហាជនបុជានារីទាំងឡាយហ្នឹងបានកើតទៅជាទេវតាហើយតាមធម្មតាទេវតាតែងតែអាចរលឹកចិត្តបានអញ្ចឹងតែងតែមានចម្ងល់ឆ្ងល់ថាអេយើងកើតមកជាទេវតានេះមានទិព្វសម្បត្តិដោយសារអីនៅពេលដែលទេវតាទាំងឡាយនោះបានពិចារណាទៅទើបដឹងថាអូដោយសារតែព្រះរាជាព្រះបាទចក្រពត្តិព្រះអង្គបានដឹកនាំឲ្យពួកយើងបានរក្សាសិល5ហើយដោយអនុភាពនៅក្នុងការដែលយើងបានរក្សាសិល5នោះធ្វើឲ្យយើងបានកើតមកជាទេវតាការដែលយើងមានសេចក្តីសុខនៅក្នុងទិព្វសម្បត្តិដែលជាទេវលោកនេះដោយសារតែយើងបានធ្វើតាមស្ដេចចក្រពត្តិ
ដូច្នេះហើយធ្វើឲ្យទេវតាទាំងឡាយនឹងមានការចងចាំហើយគោរពជ្រះថ្លាដឹងគុណទៅដល់ស្ដេចចក្រពត្តិមួយអង្គនោះហើយនៅក្នុងយុគសម័យនៅក្នុងកាលដែលព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងព្រះអង្គបានត្រាស់ដឹងឡើងនៅក្នុងលោកស្ដេចចក្រពត្តិដែលជាអតីតរបស់ព្រះពិលិន្ទវជ្ជៈនោះលោកក៏បានចុះតេមកកើតនៅក្នុងត្រកូលព្រាហ្មណ៍ដែលមានឈ្មោះថាពិលិន្ទវជ្ជៈនឹងឯងហើយបន្ទាប់ពីលោកបានចម្រើនវ័យឡើងលោកក៏បានមើលឃើញអំពីសក្តិទុកទោសនៅក្នុងភាពជាគរាវាសនៅក្នុងការគ្រប់គ្រងផ្ទះណាបានន័យថាមើលឃើញពីសក្តិលំបាកនៅក្នុងការគ្រប់គ្រងផ្ទះមានប្តីមានប្រពន្ធមានគូអីចឹងទៅលោកក៏បានចេញទៅបួសក៏ប៉ុន្តែការបួសនៅក្នុងវិលាននោះគឺលោកមិនទាន់បានបួសនៅក្នុងព្រះពុទ្ធសាសនានោះទេអញ្ចឹងបានន័យថាលោកមើលឃើញអំពីសក្តិទុកនៅក្នុងការគ្រប់គ្រងផ្ទះហើយលោកក៏រកផ្លូវចេញក៏ប៉ុន្តែផ្លូវចេញរបស់លោកគឺផ្លូវចេញយ៉ាងម៉េចផ្លូវចេញដោយការមិនបៀតបៀនអ្នកដទៃអញ្ចឹងការដែលលោកចេញទៅបួសហ្នឹងគឺការមិនបៀតបៀនអ្នកដទៃនឹងឯងហើយការចេញបួសរបស់លោកនៅក្នុងកាលនោះគឺការចេញបួសជាបរិពាជកបានថាបួសក្រៅសាសនាណាគឺបួសក្រៅសាសនាព្រះពុទ្ធព្រោះព្រះសម្មាសម្ពុទ្ធហ្នឹងព្រោះលោកមិនទាន់ស្គាល់សាសនាព្រះសម្មាសម្ពុទ្ធនោះទេក្នុងកាលនោះអញ្ចឹងក៏ចេញទៅបួសដែរក៏ប៉ុន្តែបួសជាបរិពាជកហើយបន្ទាប់ពីលោកចេញមកបួសនៅក្នុងសំណាក់បរិពាជកទាំងឡាយនោះលោកក៏បានរៀនវិជ្ជាចលកន្ធរៈបានថាវិជ្ជាហ្នឹងគឺអាចហោះហើរដើរលើអាកាសបានណាអញ្ចឹងកាលពីសម័យមុនគេមានវិជ្ជារបស់គេនៅក្នុងការរៀនចលកន្ធរៈហ្នឹងគេមានតម្រាមានគម្ពីរនៅក្នុងការរៀនណានៅពេលណាដែលរៀនចេះអាចហោះហើរជ្រែកទឹកជ្រែកដីបានហើយមិនត្រឹមតែប៉ុណ្ណោះវិជ្ជាចលកន្ធរៈហ្នឹងមិនត្រឹមតែអាចហោះហើរបាននោះទេគឺអាចមើលចិត្តអ្នកដទៃបានទៀតអ្នកឯងគិតអីហ្នឹងគឺអាចដឹងដឹងទាំងអស់ហ្មងបានន័យថាអញ្ចឹងធ្វើឲ្យលោកសម្រាប់នៅវិជ្ជាហ្នឹងលោកគឺជាមនុស្សដែលមានបញ្ញាឆ្លាតអញ្ចឹងធ្វើឲ្យលោកសម្រាប់វិជ្ជាចលកន្ធរៈហ្នឹងហើយហោះហើរបានផងមើលចិត្តអ្នករដ្ឋីបានផងធ្វើឲ្យលោកមានការល្បីរន្ទឺមែនទែននៅក្នុងយុគសម័យនោះហើយលោកស្នាក់អាស្រ័យនៅក្នុងក្រុងរាជគ្រឹះអញ្ចឹងធ្វើឲ្យលោកនៅក្នុងកាលនោះដែលបួសនៅក្នុងបរិពាជក់នោះអូល្បីមែនទែននៅក្នុងក្រុងហើយនៅក្នុងពេលវេលាក្រោយមកទៀតដែលព្រះសម្មាសម្ពុទ្ធបានត្រាស់ដឹងឡើងនៅក្នុងលោកព្រះអង្គទ្រង់ក៏បានយាងទៅកាន់ក្រុងរាជគ្រឹះហើយវិជាចលកន្ធរៈនេះតាមធម្មតាបើសិនជានៅជាមួយមនុស្សដែលមានបុណ្យតិចជាងអញ្ចឹងគឺលោកអាចហោះហើររំលងបានហោះហើរដើរលើអាកាសបានរំលងបានហើយក៏អាចមើលចិត្តអ្នកដទៃបានដែរបើថាអ្នកនឹងមានបុណ្យតិចជាងគឺអាចមើលចិត្តដឹងថាអ្នកនឹងគិតអីធ្វើអីចង់ធ្វើអីយ៉ាងទៅមិនច្បាច់និយាយនោះទេក៏ប៉ុន្តែវិជានឹងបើសិនជានៅជាមួយអ្នកដែលមានបុណ្យជាងបើថាវិជាចលកន្ធរៈនឹងបើសិនជានៅជាមួយអ្នកដែលគេមានបុណ្យបារមីខ្លាំងជាងប្រៀបដូចជាខ្លួនគឺជា7 8ដែលពន្លឺនឹងចាញ់ពន្លឺព្រះអាទិត្យអញ្ចឹងខ្លួនគឺបាត់ពន្លឺហ្មងចង់និយាយចឹងណាអញ្ចឹងយ៉ាងណាវិជាចលកន្ធរៈរបស់ព្រះពិលិន្ទវជ្ជៈនឹងយើងនៅពេលណាដែលលោកហោះមកវូទៅក្នុងរាជគ្រឹះហ្នឹងមកដល់ទីតាំងដែលព្រះសម្មាសម្ពុទ្ធគង់នៅហោះលែងរួចវិជារបស់លោកដែលធ្លាប់តែហោះហើរបានហ្នឹងស្រាប់ម្ដងឡើយហ្នឹងហោះលែងរួចអស់រិទ្ធមកដូច្នេះហើយត្រូវដើរត្រូវចុះដើម្បីដើរហោះលែងរួចអញ្ចឹងនៅពេលដែលលោកហោះលែងរួចបែបដែរលោកក៏បានដើរទៅដើម្បីទៅរកអេថាតើមានវិជាដែលអស្ចារ្យជាងចលកន្ធរៈទៀតហ៎ចលៈហ្នឹងបានន័យថាតូចឬក៏ផ្អូនហើយមហាហ្នឹងធំអញ្ចឹងលោកក៏គិតថាច្បាស់ជាមានវិជាមហាកន្ធរៈមិនខានព្រោះគ្រាន់តែយើងហោះមកដល់ត្រង់បរិវេណដែលព្រះសម្មាសម្ពុទ្ធគង់នៅវិជារបស់យើងក៏អស់រិទ្ធនោះបានន័យថាវិជាចលកន្ធរៈរបស់យើងនៅចាញ់វិជាមហាកន្ធរៈទៅទៀតក៏ប៉ុន្តែលោកក៏បានដឹងដំណឹងអំពីគ្រូបាអាចារ្យមកពីមុនផងដែរថាសូមឲ្យប្រយ័ត្នណារៀនវិជាចលកន្ធរៈនេះណាបើសិនជាបានជួបអ្នកណាដែលចេះវិជាមហាកន្ធរៈវិញសូមកុំចូលទៅក្បែរកុំទៅពាក់ព័ន្ធឲ្យសោះបើសិនជាចូលទៅក្បែរច្បាស់ជាហោះលែងរួចហើយអញ្ចឹងគ្រូបាអាចារ្យរបស់លោកក៏បានផ្ដាំក៏បានប្រាប់ទូមានតាំងពីដំបូងមកដែរនៅពេលនោះលោកហោះលែងរួចក៏បានដើរទៅក្រាបបង្គំទូលសុំរៀនវិជាមហាកន្ធរៈពីព្រះសម្មាសម្ពុទ្ធព្រោះដឹងថាខ្លួននឹងចូលមកក្បែរព្រះសម្មាសម្ពុទ្ធហើយអស់រិទ្ធណាអញ្ចឹងបានន័យថាព្រះសម្មាសម្ពុទ្ធច្បាស់ជាចេះវិជាមហាកន្ធរៈមិនខានអញ្ចឹងក៏សុំរៀននៅពេលនោះព្រះសម្មាសម្ពុទ្ធក៏ប្រាប់ថាបានក៏ប៉ុន្តែយើងនឹងបង្រៀនលុះត្រាតែបួសអញ្ចឹងបើសិនជាចង់រៀនមហាកន្ធរៈត្រូវតែបួសអញ្ចឹងបើសិនជាមកបួសជាព្រះភិក្ខុព្រះអង្គនឹងបង្រៀនវិជាមហាកន្ធរៈឲ្យហើយកុំថាឡើយតែមហាកន្ធរៈបរមកន្ធរៈនឹងក៏បរៀនថែមទៀតដូច្នេះហើយព្រះពិលិន្ទវជ្ជៈដោយសារតែលោកចង់បានវិជាមហាកន្ធរៈលោកក៏បួសជាព្រះភិក្ខុទៅអញ្ចឹងបន្ទាប់ពីលោកបានបួសហើយក៏បានបដិបត្តិធ្វើតាមដែលពាក្យទូន្មានរបស់ព្រះសម្មាសម្ពុទ្ធមានការបង្រៀនឲ្យលះចោលឲ្យតាំងនៅធ្វើឲ្យចិត្តនៅនឹងថ្កល់បន្ទាប់ពីលោកបួសហើយធ្វើមិនយូរប៉ុន្មានលោកក៏បានសម្រេចធម៌ខ្លាយទៅជាព្រះអរហន្តហើយបន្ទាប់ពីលោកបានទម្លុះធម៌ខ្លាយទៅជាព្រះអរហន្តហើយនៅពេលនោះធ្វើឲ្យទេវតាទាំងឡាយដែលកាលពីមុនដែលលោកធ្លាប់បានខ្លាយទៅជាស្ដេចចក្រពត្តិណាហើយបានដឹកនាំមហាជនប្រជានរាស្ត្រទាំងឡាយឲ្យតាំងនៅក្នុងសិល5នោះហើយមហាជនទាំងឡាយនោះក៏បានទៅកើតនៅទេវតានៅឋានសួគ៌ជាច្រើន
ក៏ប៉ុន្តែស្ដេចចក្រពត្តិដែលដឹកនាំគេនោះលោកបានចុះតិមកកើតជាព្រះពិលិន្ទវច្ឆៈហើយតែគាត់ទៅទេវតាដែលជាបជានារីទាំងឡាយនឹងអត់បានចុះមកកើតជាមួយនោះទេចាំបាននេះគឺបជានារីទាំងឡាយដែលលោកធ្លាប់បានគ្រប់គ្រងជាស្ដេចចក្រពត្តិនៅក្នុងផែនដីយើងហ្នឹងដល់ពេលរសាសិល5ហើយទៅកើតនៅឋានសួគ៌យ៉ាងច្រើនក៏ប៉ុន្តែអត់ទាន់បានចុះមកឯណាចុះមកតែស្ដេចចក្រពត្តិនោះទេដល់ពេលអញ្ចឹងទេវតាទាំងឡាយនឹងគេរលឹកដឹងថាអូនេះគឺជាអតីតជាតិរបស់ព្រះរាជាព្រះបាទចក្រពត្តិរបស់យើងកាលលើកមុនថាកាលលើកមុនលោកធ្លាប់បានដឹកនាំយើងឲ្យយើងបានរក្សាសិល5ធ្វើឲ្យយើងនេះបានឡើងទៅឋានសួគ៌បាននៅទិព្វសម្បត្តិអូដល់ពេលអញ្ចឹងទេវតាទាំងឡាយប្រជុំគ្នាមកថែរក្សាហែហូមយ៉ាងច្រើនគឺចុះមកថែរក្សាការពារដោយការស្ម័គ្រចិត្តហ្មងណាដូច្នេះហើយធ្វើឲ្យទេវតាជាច្រើនសន្ធឹកសន្ធាប់នោះចូលមកធ្វើការនមស្ការចូលមកគោរពចូលមកក្បែរក្បែរនៅក្នុងការថែរក្សាការពារលោកណាគឺមានការគោរពស្រឡាញ់ចំពោះលោកយ៉ាងខ្លាំងអញ្ចឹងក៏ធ្វើឲ្យព្រះសម្មាសម្ពុទ្ធតែងតាំងលោកខ្លាយទៅជាកំពូលលើភិក្ខុទាំងឡាយផ្នែកខាងជាទីស្រឡាញ់របស់ទេវតាទាំងឡាយដូច្នេះលោកគឺជាកំពូលលើភិក្ខុទាំងឡាយដែលព្រះសម្មាសម្ពុទ្ធតែងតាំងដោយផ្ទាល់ថាជាទីស្រឡាញ់របស់ទេវតាទាំងឡាយអញ្ចឹងហើយបើសិនជាយើងធ្វើបុណ្យអ្វីក៏ដោយនៅពេលណាដែលយើងប្រាថ្នាក៏បានសម្រេចក៏ប៉ុន្តែត្រូវធ្វើបុណ្យហើយការសម្រេចគឺសម្រេចដោយលោកអញ្ចឹងដោយជាព្រះថេរៈលោកបានតាំងសេចក្តីប្រាថ្នាក៏ប៉ុន្តែយើងត្រូវធ្វើបុណ្យហើយវាមានពេលវេលារបស់វាដូច្នេះហើយយើងត្រូវតែធ្វើបុណ្យសន្សំបុណ្យសន្សំកុសលបូជាបុគ្គលដែលគួរបូជាព្រះចេតិយរបស់ព្រះសម្មាសម្ពុទ្ធអីយើងយកទៅគ្រឿងក្អូបគ្រឿងផ្កាផ្សេងៗនោះយកទៅគោរពនមស្ការបូជាឲ្យបានជាប្រចាំដើម្បីបន្ថែមបុណ្យបារមីរបស់យើងឲ្យច្រើនច្រើនសន្សំបុណ្យឲ្យបានច្រើនហើយក៏តាំងសេចក្តីប្រាថ្នានៅអ្វីដែលយើងត្រូវការណា